ជូនអាបាខេត្តកញ្ចេះអាបាខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងសាយនេះនឹងមានការនិមន្តទៅកាន់ខេត្តរបស់ព្រះអង្គច័ន្ទមណីទៅកាន់ខេត្តនៃតំបន់ឥសានរបស់យើងហើយតែមានការរៀបចំជួយរបស់អាដាមអាបាខេត្តកំពង់ឆ្នាំងខ្ញុំសូមអោយអាដាមទាំង4ខេត្តរៀបចំក្នុងការទទួលតាមបីព្រះអង្គច័ន្ទមណីអាចទស្សនកិច្ចនៅក្នុងតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមទាំងពីកញ្ចេះមណ្ឌលគិរីរតនគិរីរហូតដល់ស្ទឹងត្រែងជាមួយនឹងឡាវហើយការទៅនេះគឺមិនទៅលាក់លៀមទេគឺទៅជាចំហដែលអនុញ្ញាតឲ្យមានការជួបជុំប្រជាពលរដ្ឋដែលមានការជឿអាចចូលរួមបានគឺយើងត្រូវធ្វើកិច្ចការនេះទេហើយថែតមព្រះអង្គឲ្យបានល្អហើយដោយសារឆ្នាំខែនេះគឺជាខែកាន់ខែចូលវស្សាដូច្នេះត្រូវតែប្រុងប្រៀបចង្ហាន់នឹងកន្លែងសឹងនៅទីវត្តអារាមណានៅក្នុងខេត្តនៃមួយរមួយហើយក្នុងខេត្តនៃមួយរមួយត្រូវនៅប្រហែលថ្ងៃដើម្បីឲ្យព្រះអង្គបានធ្វើដំណើរទៅកាន់ខេត្តនោះក្រៅពីប្រជាជននៅតាមខេត្តនោះអាចមានប្រជាជនទៅពីខេត្តខាងក្រោមក៏ក្រោមដែលជឿលើព្រះអង្គទៅដែរដូច្នេះគឺសូមរៀបចំចាត់ចែងការងារនេះឲ្យបានល្អដើម្បីធានាទៅសន្តិសុខចំពោះព្រះអង្គផងនិងសុខភាពរបស់ព្រះអង្គផងព្រមទាំងការពារប្រជាពលរដ្ឋដែលមានជំនឿទៅរកព្រះអង្គផងដែរមកខាងគឺធានាសន្តិសុខមកខាងគឺធានាចំពោះសុខភាពរបស់ព្រះអង្គច័ន្ទមណីមកខាងទៀតគឺការពារសวัสดิភាពសម្រាប់ប្រជាពលរដ្ឋទូទៅដែលមានការដែលមានជំនឿចំពោះព្រះអង្គចឹងសូមរៀបចំជាមួយអាបាខេតកំពង់ឆ្នាំងហើយខ្ញុំក៏សូម forward យាយរងក្រុមនេះក៏មានអាដាមខេតកំពង់ឆ្នាំងរួចសាច់ទៅហើយចឹងរួមមានខេត្តកំពង់ឆ្នាំងនៅក្នុងដែលរៀបចំខេត្តកញ្ចេះម្ចាស់ផ្ទះមណ្ឌលគិរីម្ចាស់ផ្ទះរតនគិរីម្ចាស់ផ្ទះស្ទឹងត្រែងម្ចាស់ផ្ទះចឹងទៅខេត្តណាមុនខេត្តណាក្រោយសូមរៀបចំជាមួយគ្នាសូមអរគុណ